ឡើយហើយគេមរតកប្រពៃណីវប្បធម៌ខ្មែរមួយចំនួនក៏នៅបន្តអនុវត្តនឹងផ្ទេរឲ្យកូនចៅជំនាន់ក្រោយរបស់គេនៅទីនោះផងដែរពេលបានប្អូនឆ្ងាយពីមិនថាសំឡងសោកយប់នេះក្រុមអ្នកចម្រៀងរបាំកន្ទ្រឹមបានច្រៀងចម្រៀងជាច្រើនបទដើម្បីទទួលស្វាគមន៍ប្រតិភូខ្មែរដែលបានទៅដល់ខេត្តសុរិន្ទបើទោះបីជាសំនៀងភាសាខ្មែររបស់គេមិនសូវច្បាស់ដូចអ្នករស់នៅក្នុងប្រទេសកម្ពុជាក៏ដោយប៉ុន្តែគេអាចច្រៀងនិងអាចនិយាយភាសាខ្មែរជាមួយយើងបានក្នុងចំណោមអ្នកច្រៀងចម្រៀងទាំងនេះអ្នកខ្លះមិនធ្លាប់មកកម្ពុជាទេប៉ុន្តែអ្នកខ្លះធ្លាប់បានមកកម្ពុជាជាញឹកញាប់គេបាននិយាយថាគេស្រឡាញ់ប្រពៃណីខ្មែរគេចង់ឲ្យកូនចៅរបស់គេយល់ដឹងអំពីដើមកំណើតនិងប្រភពកំណើតរបស់គេកម្ពុជាក៏ជាបងប្អូនគ្នាកម្ពុជានោះមានហើយមានឲ្យរួមខ្ញុំនេះកូនសាសក្មេងណាទូចមួយក៏មានស្រីស្រីទូចមួយខ្ញុំនឹងរសាកត់សាលារៀនតែខ្ញុំខូចចិត្តតែក្មេងវាមិនដេញក្មេងតែដេញយាយបានតែសាសខ្មែរនោះវាមិនដេញអកខគួខងមួយចាយឆៃជួយឈឺញួរវាអត់ដេញទេខ្ញុំណាស៊ូសង្វាតសរសេរពេញជាខ្មែរមកដាក់ថៃយ៉ាងម៉េចទៅបានចង់ឲ្យគេចេះខ្មែរគេរខាន់ខ្ញុំរបស់ល្វែងទាំងអស់នេះខ្មែរនំរណាមកប្រកែកក៏អត់បានទេថាម៉េចក៏ថាខ្មែរអក្សរក៏មិនចេះស្ដីក៏មិនចេះមិនក៏នំអ្នកថាខ្មែរយកតែខ្ញុំខ្ញុំថាឈាមឈាមខ្មែរវាកើតមកបន្លប់វាយ៉ាងបានដែរខ្មែរត្រូវកត់ខ្មែរណារណាមកថាអុយក៏វាមិនមែនព្រោះថាខ្ញុំខ្មែរតែឈាមខ្មែរតាទូតខ្ញុំលះខ្មែរដែលពូជខ្ញុំមកកត់ខ្មែរសាសខ្មែរប៉ុន្តែឥឡូវខ្មែរយើងការនៅសេរីនឹងការជាមួយថៃច្រើនណាការជាមួយថៃអត់ទេខ្មោចធ្វើបើពូជខ្មែរតាំងរស់ខ្មែរទោះតែយ៉ាងណាក៏តាំងសែនឲ្យខ្មែរសិនប្រកាដងប្រកាស្លានាងស្លាញ់បងត្រឡងស្លាញ់គ្នាចងជូនត្រីត្រៃម៉ៃឆ្លងកាត់កាលវាច្បាប់សិនសូខូហាអុយសែនខ្មែររួចសែនប្រាប់រួចអើយអាទៅធ្វើអីធ្វើប្រាំងធ្វើទៅធ្វើថៃធ្វើទៅតែខ្មែរមិនចូលទេតាំងមួយសែនឲ្យខ្មែរសិនទៅយកទៅទៅធ្វើអីធ្វើទៅខ្មែរខ្លាំងខ្មោចខ្មែរខ្លាំងទោះបីជាយ៉ាងណាក៏ដោយមនុស្សចំនួនថ្មីមួយចំនួននៃអ្នកស្រុកជរិនគេក៏បានអភិវឌ្ឍទៅរកភាពជឿនលឿនទៅហើយដែរអ្នកខ្លះគេមិនចេះនិយាយភាសាខ្មែរទេហើយគេក៏មិនចេះច្រៀងនៅចម្រៀងកន្ទ្រឹមដោយឪពុកម្ដាយរបស់គេដែរប៉ុន្តែគេចេះច្រៀងនៅចម្រៀងសម័យការបានជួបជាមួយបងប្អូននៅខេត្តសុរិន្ទគឺជាពេលវេលាដែលធ្វើឲ្យយើងនឹកឃើញដល់ប្រវត្តិសាស្ត្ររបស់យើងដែលកន្លងផុតទៅទោះបីជាយ៉ាងណាក៏ដោយបច្ចុប្បន្ននេះយើងរស់នៅក្នុងប្រទេសពីរគឺប្រទេសកម្ពុជានិងប្រទេសថៃដែលមានព្រំប្រទល់ជាប់គ្នាហើយបងប្អូនដែលកំពុងរស់នៅក្នុងខេត្តសុរិន្ទគឺជាពលរដ្ឋថៃទៅហើយអាយដាមនីអាដាមសេនីដុលគឿនបានជំរុញឲ្យសមត្ថកិច្ចមូលដ្ឋានរួមគ្នាអនុវត្តឲ្យខាងតែបានដល់គោលនយោបាយភូមិឃុំមានសមត្ថភាពអាយដាមនីអាដាមសេនីដុលគឿនទីប្រឹក្សាផ្ទាល់សម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាអគ្គនាយកភ័ស្តុភារនិងហិរញ្ញវត្ថុក្រសួងមហាផ្ទៃនារសៀថ្ងៃទី10ខែវិច្ឆិកាម្សិលមិញនេះនៅសាលាប្រជុំសាលាខេត្តកណ្ដាលបានថ្លែងត្រង់ត្រង់ទៅកាន់សមាជិកភូមិឃុំក្រុងកម្លាំងប្រដាប់អាវុធប្រមាណ250នាក់ក្នុងអង្គប្រជុំសបផ្សាយផែនការអនុវត្តគោលនយោបាយភូមិឃុំមានសុខភាពនោះថាឯកឧត្តមមានការកោតសរសើរចំពោះអ្វីដែលសមាជិកភូមិឃុំក្រុងខិតខំអនុវត្តបានល្អប៉ុន្តែក៏បីបន្តប្រឹងប្រែងបន្ថែមទៀតចំពោះការងារដែលនៅសល់តាមរបាយការណ៍របស់លោកខេខខំអភិបាលក្រុងតាខ្មៅបានបង្ហាញថារយៈពេល9ខែកន្លងមកមានបណ្ដាមើលកាត់ឡើង42លើកលើ54លើកបើប្រៀបធៀបរយៈពេល9ខែឆ្នាំ2009មានការថយចុះចំនួន12លើក
chia át miền cà rần này bọt lầm mưa, plon, bọt đạp à vụt, băng xâm lãm cà rần này mục hiếp, nàng cà rần này chạp rùm lộp nơi ông bơ hàng xa xem xanh chạy đàm. Tại ơn tình nàng cà rần này khẳng lời này, ai cái đông nếu đông xin này đồn cướn, ban chùm rùnh đo xa mạng xa mạng tà kạch bẹp bọn cổ lộp đạp thân á. Khả nông cà rông tạc mạc đà ruộng miền nạ phôm khốm, công lăng bọt đạp à vụt đàm miền cà tạp bạc cạch này, mình trở thuê bà hài ai cà rông lầm mưa cho ở các thủ tục cam phê ban rồi, bởi cứ trở ra cả khăn để ở ban rừng muống, tụt cắt chặt vật thiên cả đò mất chất bẩn phật, hao chấp bảy ban chốn đang lại né, đại bằng co cả lộc mạc đò bồi vắt nâng rung khăn đò sập thân nóc sừng cúm khnông mù lật hàn, khnông nốt tăng bị khmer tụm nướng nẹp phật lật prà prà cứ đường yến, ông bơ anh cha nâng cả chốn đò sợi trái cọ đôi chiếc cổ má, nẹp lộ nâng prà prà à vật khó chấp bạc lên là bàn xì xóng, rung ta ông bơ plon bỏ đập à vật chợ đàm. Sau đó, phụng không một lần thân nào đã bóng bánh càng nghiêng bàn ổ, nâng trợ bán bắt đầu cả lực tật chật, toàn phê về lìa. Vì sự bẹp bọn nâng cả ảnh vọt, có được dụng bài phụng không nguyên sản phẩm hiệp, bắt đầu phiệp có ai nâng phiệp sọc xám chung bà chế phô rõ nịnh. Sau lạc đây, các mai cơ hội bán chọc chạy nữ sư phơ xa lạc rõm đốt đo một tiêu sử thiết đồng bấy bánh chế phụng đồng nạc ca cắt đầy rõ bán đốt. Nơi bước thay này, ông chùm nôm chùm rèo vị xa mạnh trong tổ lạc ca Campuchia. Bạn bà cô chư phớ xa gồm sâu sôi rộp bọn đội. Đó xa mạch chất xa mạch các bật sử phía chùm nôn buôn rời các bá. Nóng nốt miền sử phớ chết bí xa khám mai tăng sạch chùm nôn mở rời xa sạch các bá. Xong khắp chết khám mai chùm nôn bí rời hạ sạch các bá, chết bí xa bà ràng bàm các bá. Nên bí xa ông lê chùm nôn bàm các bá. อาการเล็กๆแต่การประสบเหตุอาการอมอุ้มสิริมีประสาทหาสร้างกรมนี้เจ้าจำเห็นมวยขนมการพิซซ่าดับบาร์บันดัดดั้มนองระบบไม้กระห้องประเทศการเรียลไลน์รัฐบาลสตีซีในอ่องจุ่มนมจุ่มไปสามัญนองตุลาการกัมพูชาลกกลางโตนีมีประสาทหาสร้างกรมเจ้าประเทศนี้การล้างใบการคัดค้ำปรังปรายไปจากกรมจีนนำมันตรายตุลาการได้บันจองกรองอารยาเปียเชียงปรับใบไข่ មានសេចក្តីសំណត់រៀងមានបានចូលរួមជាមួយអសរជនអ្នកអនុម័តច្បាប់នៅប្រទេសយើងក្នុងការចែកជូននៅការចងក្រងនៃសេចក្តីសម្រេចរបស់សកម្មសុនសុនមួយរបស់តុលាការយើង បន្តសូមអញ្ជើញទស្សនាព័ត៌មានអន្តរជាតិ លោកប្រធាននាយកប្តីអាមេរិកបានសម្ដែងការគោរពដល់ភាពក្លាហានរបស់កងយោធាអាមេរិកដែលបានការពារដល់ប្រទេសកូរ៉េខាងត្បូងអំឡុងពេលសង្គ្រាមរុក្ខលួនជាមួយនឹងប្រទេសកូរ៉េខាងជើងការមានប្រសាសន៍បែបនេះក្នុងឱកាសដែលលោកបានអញ្ជើញមកចូលរួមនៅក្នុងកិច្ចប្រជុំកំពូលរបស់ក្រុមប្រទេសអ្នកមានសេដ្ឋកិច្ចលូតលាស់ទាំង20នៅក្នុងពិភពលោកនៅក្នុងក្រុងសេអ៊ូលនៃប្រទេសប្រហោះនេះ លោកប្រធានាធិបតីសហរដ្ឋអាមេរិកបារាំងអូបាម៉ាបានសម្ដែងការគោរពដល់ភាពក្លាហានរបស់កងយោធាអាមេរិកដែលបានជួយការពារដល់ប្រទេសកូរ៉េខាងត្បូងអំឡុងសង្គ្រាមរបស់ខ្លួនមួយនឹងប្រទេសកូរ៉េខាងជើងជាងនោះទៅទៀតលោកក៏បានថ្កោលទោសទៅលើកូរ៉េខាងជើងកុម្មុយនីស្តពីបទបន្តនៅពុបហេតុរបស់ខ្លួនដែលធ្វើឲ្យកាន់តែស្ថិតនៅឯអូនិងធ្វើឲ្យមានភាពក្រីក្រដល់ប្រជារដ្ឋរបស់ខ្លួនទៀតផង ក្លែងនៅឯមូលដ្ឋានកងទ័ពអាមេរិកនៅរដ្ឋធានីកូរ៉េខាងត្បូងនៅព្រឹកថ្ងៃប្រហ័នេះក្នុងឱកាសអញ្ជើញមកចូលរួមក្នុងកិច្ចប្រជុំកំពូលរបស់ក្រុមប្រទេសដែលមានសេដ្ឋកិច្ចលូតលាស់ទាំង20របស់ពិភពលោកឬហៅកាត់ថា G20 នោះលោកអូបាបានលើកឡើងបន្តទៀតថាប្រទេសកូរ៉េខាងជើងដឹងអំពីមាគ៌ាឆ្ពោះទៅរកវិបលភាពដូច្នេះមេដឹកនាំគួរតែប្រកាន់យកនៅវិធីនោះ ស្ថិតនៅក្រោមនៅពីពេញពិភពលោកនោះដែរលោកប្រធានាធិបតីអាមេរិករូបនេះបានថ្លែងប្រាប់ដល់ក្រុមមេដឹកនាំពិភពលោកថាប្រទេសក្នុងលោកគួរតែចែករំលែកនៅបន្ទុកជាមួយអាមេរិកដើម្បីជួសជុលឡើងវិញនៅអតុល្យភាពពាណិជ្ជកម្មនិងចំនួនរូបិយប័ណ្ណដើម្បីជាប្រយោជន៍ដល់ការងើបរើបឡើងមកវិញនៃសេដ្ឋកិច្ចសកលស្ថិតនៅក្នុងកិច្ចប្រជុំកំពូល G20 នេះដែរគេសង្កេតឃើញក្រុមបាតកោបានសម្ដែងការមិនសម្រេចចំពោះដំណើរកិច្ចប្រជុំ គេបានមកជួបជុំគ្នានៅក្នុងទីក្រុងសេអ៊ូលនៅព្រឹកថ្ងៃនេះទោះបីជាយ៉ាងណាក៏ដោយពុំមានសេចក្តីរាយការណ៍លម្អិតអំពីការប៉ះទង្គិចគ្នារវាងក្រុមអាជ្ញាធរនិងក្រុមបាតកោដែរជាងនោះទៅទៀតក្រុមបាតកោបានធ្វើការអំពាវនាវសូមឲ្យបន្តនៅកិច្ចចរចាតាមរយៈ6ភាគីដើម្បីជួយដោះស្រាយបញ្ហាកម្មវិធីនុយក្លេអ៊ែរកូរ៉េខាងជើងនោះផងដែរ
ដោយឡែកកិច្ចប្រជុំអេប៉ិចនៅក្នុងប្រទេសជប៉ុនឯនោះវិញក្រុមរដ្ឋត្រីពាណិជ្ជកម្មនិងរដ្ឋមន្ត្រីការបរទេសពីប្រជាជាតិអាស៊ីប៉ាស៊ីហ្វិកបានសន្យាថានឹងបញ្ជានូវវិធានការកិច្ចការពាណិជ្ជកម្ម